ប្រាសាទអង្គរវត្តជាប់ចំណាត់ថ្នាក់ទី12ជាកន្លែងតាក់ទាញភ្ញៀវទេសចរល្អបំផុតលើពិភពលោកវេទិកា Trip Advisor Traveler Choice Award បានចាត់ចំណាត់ថ្នាក់ប្រាសាទអង្គរវត្តជាកន្លែងតាក់ទាញភ្ញៀវទេសចរល្អបំផុតទី12ក្នុងពិភពលោកប្រាសាទបុរាណរបស់ប្រទេសកម្ពុជានេះបានធ្វើឲ្យអ្នកធ្វើដំណើរមកជុំវិញពិភពលោកភ្ញាក់ផ្អើលជាមួយនឹងស្ថាបត្យកម្មដ៏អស្ចារ្យចម្លាក់ដ៏ប្រណិតនិងប្រវត្តិសាស្ត្រដ៏សម្បូរបែបនេះបើយោងតាមក្រសួងទេសចរស្ថាប័ន Trip Advisor ដដែលនេះក៏ធ្លាប់បានចាត់ចំណាត់ថ្នាក់ប្រាសាទអង្គរវត្តជាតំបន់ទេសចរទាំង10លើពិភពលោកដែលទេសចរត្រូវតែមកទស្សនាថ្ងៃរះដ៏ល្អបំផុតផងដែរការវិតម្លៃដោយក្រុមហ៊ុន Trip Advisor ម្ដងហើយម្ដងទៀតនេះកំពុងឆ្លប់បញ្ចាំងពីការពិតថាប្រាសាទអង្គរវត្តមានភាពទាក់ទាញប្រាសាទនៅខេត្តសៀមរាបរបស់កម្ពុជានៅតែជាកន្លែងដ៏ទាក់ទាញនៅក្នុងតំបន់និងពិភពលោកដោយសារគោលដៅទេសចរវប្បធម៌នេះបានលាក់ទុកប្រវត្តិសាស្ត្រជាច្រើនសម្រាប់ភ្ញៀវទេសចរក្នុងការស្វែងយល់អំពីអច្ឆរិយធម៌និងវប្បធម៌របស់កម្ពុជាសូមជម្រាបថាប្រាសាទអង្គរវត្តទទួលបានភ្ញៀវទេសចរបរទេសចំនួន 347,534 នាក់ក្នុងត្រីមាសទី1ឆ្នាំ2024កើនឡើង 47% 236,341 នាក់ក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុននេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់សហគ្រាសអង្គរប្រាសាទអង្គរវត្តរកចំណូលបាន 16.5 លានដុល្លារពីការលក់សំបុត្រនៅចន្លោះខែមករាដល់ខែមីនាឆ្នាំនេះកើនឡើង 47% ពី 11.1 លានដុល្លារក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ